្លាស់ប្ដូរមេកុយច្រកទ្វារអន្តរជាតិប៉ោយប៉ែតក្រោយផ្ទុះបាតកម្មហិង្សារបស់កម្មករអូរ៉ូទេសលោកឈួនហៃប្រធានការិយាល័យកុយច្រកទ្វារអន្តរជាតិប៉ោយប៉ែតត្រូវផ្លាស់ប្ដូរមុខតំណែងហើយនៅព្រឹកមិញនេះដោយលោកត្រូវបានបញ្ជូនទៅកាន់តួនាទីជាអនុប្រធានសាខាកុយខេត្តតាកែវវិញហើយតំណែងរបស់លោកត្រូវបានជំនួសដោយលោកហ៊ុយសុជាតិអនុប្រធានការិយាល័យកុយច្រកបាវ៉ាត់ការផ្លាស់ប្ដូរភារកិច្ចរបស់មេកុយច្រកទ្វារអន្តរជាតិប៉ោយប៉ែតនេះត្រូវបានគេកត់សម្គាល់ឃើញថាធ្វើឡើងក្រោយពីមានភាពថ្នាំងថ្នាក់ពីសំណាក់ក្រុមកម្មការអូរ៉ូទេសរហូតឈានទៅដល់ការប្រើប្រាស់អំពើហិង្សាវាយកំទេចស្នាក់ការកុយក្រុងប៉ោយប៉ែតកាលពីប៉ុន្មានខែមុននេះនៅក្នុងពិធីប្រកាសផ្ទេតំណែងនៅព្រឹកមិញនេះលោកឈួនហៃបានលើកឡើងថាចាប់តាំងពីលោកបានកាន់តំណែងជាប្រធានការិយាល័យកុយច្រកប៉ោយប៉ែតគឺលោកបានរកប្រាក់ចំណូលជូនរដ្ឋកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដែលលើសពីផែនការដែលរដ្ឋបានកំណត់ទៅទៀតជាមួយគ្នានេះដែរលោកហ៊ុយសុជាតិដែលត្រូវមកកាន់តួនាទីជំនួសលោកឈួនហៃបានបដិញ្ញាចិត្តបន្តរក្សាសាមគ្គីភាពផ្ទៃក្នុងនិងសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធព្រមទាំងសន្យារកប្រាក់ចំណូលពន្ធជូនរដ្ឋក៏ដូចជាការបង្ក្រាបការរត់ពន្ធទំនិញគ្រប់ប្រភេទហើយអនុវត្តឲ្យបានតាមផែនការរបស់ថ្នាក់លើនៅក្នុងឱកាសនោះដែរលោកងៅមេងជ្រួនអភិបាលក្រុងប៉ោយប៉ែតបែជាធ្វើការចាប់អារម្មណ៍ទៅលើអ្នកសារព័ត៌មានដែលបានចូលរួមដោយលើកឡើងថាការដែលមានអ្នកសារព័ត៌មានចូលរួមច្រើននៅព្រឹកមិញនេះក៏ព្រោះតែរឿងកុយជារឿងសំខាន់ដែលគេចាប់អារម្មណ៍តែយ៉ាងណាក៏ដោយជាមួយគ្នានេះដែរលោកក៏មិនបំភ្លេចនៃការកោតសរសើរចំពោះលោកឈួនហៃដែលបានប្រមូលពន្ធចូលរដ្ឋបានច្រើនជាប់ចំណាត់ថ្នាក់លេខ4ទូទាំងប្រទេសផងដែរ